អស់ស្រីបាទកម្ពុជាឯកទេសជាបាសុខភាពសុភមនុស្សដល់មកភាពក្រសួងសុខាភិបាលក៏បានចេញសេចក្ដីណែនាំឲ្យប្រយ័ត្នប្រយែងទាំងអស់មានថែទាំសុខភាពជាវិញ្ញាជំងឺបង្ការផ្សេងៗចាក្រសួងសុខាភិបាលចេញសេចក្ដីណែនាំដល់សាធារណជនទូទាំងប្រទេសឲ្យមានការប្រុងប្រយ័ត្នការពារសុខភាពនៅម្លងពេលមានអាកាសធាតុចុះត្រជាក់ខ្លាំងចន្លោះខែវិច្ឆិកា រហូតដល់ខែកុម្ភៈឆ្នាំ2020ចាអាឡែស៊ីដូចជាជំងឺផ្លូវដង្ហើមនិងជំងឺផ្សេងៗជាច្រើនទៀតសេចក្តីជូនមនុស្សទទួលបាននៅថ្ងៃទី15ខែវិច្ឆិកាឆ្នាំ2019នេះបាទបន្តថាសម្រាប់អាកាសធាតុដែលមានការប្រែប្រួលហើយមានខ្យល់ត្រជាក់នៃរដូវរងាក៏បានមកដល់ដូច្នេះដើម្បីថែទាំសុខភាពផ្ទាល់ខ្លួននិងក្រុមគ្រួសារជាផុតពីជំងឺដង្កាត់ដែលអាចធ្វើឲ្យយើងកើតមាននូវជំងឺផ្សេងៗជាយថាហេតុ នោះกระทรวงสุขาภิบาลបានណែនាំដល់ប្រជាពលរដ្ឋទូទាំងប្រទេសអាមេរិកប្រុងប្រយ័ត្នចាស់ហើយបើតាមការបញ្ជាក់របស់លោកស្រីវិជ្ជបណ្ឌិតអោវ៉ាន់ឌិនរដ្ឋលេខាធិការនឹងជាអ្នកនាំពាក្យរបស់ក្រសួងសុខាភិបាលបានបញ្ជាក់ឲ្យដឹងថាក្នុងរដូវរងារឬធ្លាក់ខ្យល់នេះប្រជាពលរដ្ឋត្រូវពិសារទឹកឲ្យបានច្រើននិងរក្សាកម្ដៅក្នុងខ្លួនឲ្យបានត្រឹមតែ 37.3 អង្សាសេតែប៉ុណ្ណោះចា៎ទាំងអស់នេះបាទអលលុស្រីជាការពិតណាស់គឺថាប្រហែលថ្ងៃនេះគឺដែលចាស់ចាស់គាត់និយាយថាខែក្តៅក៏រត់ក្តៅក្តៅដល់ពេលចូលដល់រដូវធ្លាក់ខ្យល់រងាសេះសេះទៅវាទៅជាប្រែប្រួលអាកាសធាតុនឹងនាំឲ្យមានបញ្ហាដល់សុខភាពដែរសូម្បីតែខ្ញុំនៅក្នុងខណៈដែលកំពុងនិយាយជម្រាបជូនព័ត៌មានដល់អលលុស្រីព្រៃមិត្តគឺគ្រុនគ្រុនបីបួនថ្ងៃហើយគឺអត់ទាន់បាត់នៅឡើយទេគឺគ្រុនប្រសាយបាទគ្រុន
ព្រោះអាកាសធាតុនេះគឺសូមឲ្យបងប្អូនអរលោកលោកស្រីប្រុងប្រយ័ត្នចេះការពារសុខភាពរបស់ខ្លួនហើយជំងឺដែលកើតជាទូទៅនៅក្នុងរដូវធ្លាក់ខ្យល់ត្រជាក់បែបនេះគឺថាជំងឺទី1គឺគ្រុនតែម្ដងគ្រុនដែលអាចគ្រុនផ្ដាសាយធំដែលអាចក្អកបាទដែលអាចឈឺក្បាលហើយដែលអាឡែស៊ីស្បែកក៏អាចកើតមានហើយនឹងជំងឺផ្លូវដង្ហើមផងដែរបាទជំងឺផ្លូវដង្ហើមក៏កើតមានញឹកញាប់ដែរដែលអាចបណ្ដាលឲ្យយើងថប់ក្តៅក្នុងណាអញ្ចឹងទេពិសាទឹកឲ្យបានច្រើនតាមដែលអាចធ្វើទៅបាននៅក្នុងរដូវនេះហើយជាពិសេសនោះគឺការពារជានិច្ចចំពោះមូសខ្លាដែលត្រូវតែគេដាក់មុងឬក៏សម្លាប់មូសខ្លានៅតាមទីទឹកដក់នានាឲ្យបានជាពិសេសការពារកុមារាកុមារីរបស់យើងកុំឲ្យកើតមានជំងឺគ្រុនចាញ់ឬជំងឺគ្រុនឈាមដែលអាចបណ្ដាលឲ្យបាត់បង់ជីវិតកូនចៅកូនក្មួយរបស់យើងផងបាទ